សួស្តីបងប្អូនទាំងអស់គ្នាអូខេថ្ងៃនេះយើងមានវីដេអូថ្មីហើយថ្ងៃនេះយើងនិយាយអំពីការ model slab និងធ្នឹមអូខេកន្លែងនេះខ្ញុំលេងមកតិចអ្នកទាំងអស់គ្នានេះឥឡូវយើងចូលទៅមើល AutoCAD យើងតិចនេះអ្នកទាំងអស់គ្នាឥឡូវកន្លែងនេះខ្ញុំអត់ចង់តំណសសរទេខ្ញុំគូ7ម៉ែត្រ2តែមកខ្ញុំគូពីនេះ3ម៉ែត្រ7បូក3ម៉ែត្រកន្លះវា7ម៉ែត្រ2អូខេឥឡូវខ្ញុំគូ7ម៉ែត្រ2ហ្មងឥឡូវខ្ញុំចូលទៅ ground floor ខ្ញុំយកធ្នឹមខ្ញុំយក C1 នេះ C1 អូខេអានេះខ្ញុំយក high គូវាឡើងទៅលើខ្ញុំយកដល់ជាន់ទី1ហ្មងអូខេនេះអូខេឥឡូវខ្ញុំចូល 3D អូខេនេះវាដល់លើហ្មងអញ្ចឹងណាអូខេតោះឥឡូវយើងចូល model ធ្នឹមទាំងអស់គ្នាឥឡូវយើងចូល ground floor អូខេនេះឥឡូវខ្ញុំយកពាក្យធ្នឹមខ្ញុំយក20ខ្សែខ្ញុំសន្មត់យក20ខ្សែអ្នកទាំងអស់គ្នាចង់ edit អីចូល duplicate ណានេះដូរមុខកាត់អីហ្នឹងក្នុងហ្នឹងណាអូខេលើកមុនខ្ញុំបានបញ្យល់ហើយឥឡូវខ្ញុំចូលគូតែម្ដងអូខេតែបើចង់ដូរអីចូលក្នុងមកអូខេឥឡូវខ្ញុំគូធ្នឹមអូខេឥឡូវខ្ញុំ copy ហ្មងទៅកុំឲ្យយូរណាអូខេ copy ហ្មងទៅចុចយកក្តារនេះមកឲ្យត្រង់មកកុំឲ្យខុសអូខេអូខេអ្នកនរគ្នាឥឡូវ copy ទៅខាងនេះទៀតអ្នកទាំងអស់គ្នាអាចឆ្ងល់អាចសួរនៅក្នុង channel ឬក៏ Facebook របស់ខ្ញុំបានណាឬក៏ channel Telegram ក៏បានដែរអូខេអត់អីទេអាចសួរបានខ្ញុំមានពេលខ្ញុំនឹងព្យាយាមឆ្លើយអញ្ចឹងណាតែឆ្ងល់អាចសួរក៏បានអត់អីទេអូខេឥឡូវនេះខ្ញុំដាក់ធ្នឹមមួយទៀតចាស់អានេះខ្ញុំ ground floor វាមានត្រូវមាន slab អញ្ចឹងហ្នឹងអញ្ចឹងយក20សែនដែរអូខេអ្នកទាំងអស់គ្នាចង់ដាក់ធ្នឹមមិនស្រាប់តែអ្នកទាំងអស់គ្នាណាអានេះក៏ខ្ញុំបង្ហាញពីការ model ទេអញ្ចឹងណាតែអ្នកទាំងអស់គ្នាចង់បានប៉ុន្មាន49ឬក៏69ហ្នឹងតាមចិត្តអ្នកទាំងអស់គ្នាទេអញ្ចឹងណាអូខេខ្ញុំបានអញ្ចឹងហើយអូខេអញ្ចឹងជាន់ទីនេះជាន់ measuring floor អត់មានទេអត់មានធ្នឹមទេខ្ញុំអត់ដាក់ធ្នឹមធ្វើ slab តែនេះទេខ្ញុំដាក់ជាន់ទី1ហ្មងអញ្ចឹងខ្ញុំ copy នេះខ្ញុំ select វាមកខ្ញុំ mouse ស្ដាំខ្ញុំយកពាក្យថានេះ select all instant នេះអូខេ visible in view អូខេឥឡូវខ្ញុំ copy នេះ copy paste ហើយយកទី2នេះនេះឃើញទេនេះហើយខ្ញុំយកទៅជាន់ទី1ហ្មងដោយសារជាន់ទី1មានអានេះពេលដងដាននេះដែរអញ្ចឹងខ្ញុំអូខេឥឡូវខ្ញុំចូលមើល 3D នេះឃើញទេអញ្ចឹងខ្ញុំចង់ copy មកក្រោមវិញខ្ញុំយកតាអានេះទេអានេះខ្ញុំអត់យកមកទេឥឡូវខ្ញុំចូលទៅជាន់ទី1អូខេអញ្ចឹងខ្ញុំ select all ដដែលនេះតែខ្ញុំដោះនេះចេញខ្ញុំចុច shift មកវាដោះហើយឃើញទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាចង់ copy ទៅក្រោមអូខេឥឡូវយើងចូលដដែលមកណាអូខេនេះ copy យកដដែលមកហើយយើងយកពាក្យថា measuring floor នេះ measuring floor មានន័យថាវា copy ពីលើចុះក្រោមអញ្ចឹងណាអាហ្នឹងអត់អីទេស្រួលទេអញ្ចឹងណានេះឥឡូវខ្ញុំចូលទៅ 3D ឃើញទេនេះអញ្ចឹងផ្ទះយើងរូបរាងបែបហ្នឹងអូខេឥឡូវខ្ញុំចាប់ដើមគូ slab ទាំងអស់គ្នាអូខេឥឡូវខ្ញុំចូលទៅ ground floor អូខេនេះអ្នកនរគ្នាខ្ញុំចូលទៅ ground floor
តបមកទៀតខ្ញុំចូលយកពាក្យ structure ហើយយក floor នេះ floor structure នេះកន្លែងយើងកំណត់ចឹងដោយតាធ្នឹមអីដែរទេដូចតាសដែរចឹងណាអ្នកនរគ្នាចង់នេះ edit type នេះមកចង់បាន duplicate មកឥឡូវខ្ញុំយកមកទឹក3ឥឡូវខ្ញុំដាក់ duplicate មកខ្ញុំយក slab THK នេះយកមកទឹក3អូខេ slab ខ្ញុំយកមកទឹក3ខ្ញុំចូល edit នេះមកខ្ញុំយកមកទឹក3អូខេឃើញទេហើយខ្ញុំអូខេទៀតហើយខ្ញុំចាប់ដើមយកតគូ slab ខ្ញុំនេះឃើញឡាតបមកទៀតខ្ញុំចាប់ដើមគូនេះចាប់ពីចំណុចហ្នឹងទៅឃើញខ្ញុំគូពាត់ជុំវិញមកអូខេនេះកន្លែងនេះខ្ញុំបង្ហាញពីការ model slab តែខ្ញុំយកឡានមកគូចាំមើលតិចទៀតខ្ញុំយក rectangle ម្ដងយក rectangle មកគូម្ដងអូខេអូនេះកន្លែងបញ្ចប់វាអូខេអ្នកទាំងអស់គ្នាបន្តមកយើងយក finish មកនេះ finish អូខេឥឡូវយើងនេះ slab របស់យើងឥឡូវចូលមើល 3D មើលនេះអ្នកនរគ្នាឃើញទេនេះឃើញក៏ប៉ះវាទៅវាលោតតែនេះឃើញទេនឹង slab របស់យើងណាអូខេអញ្ចឹងខ្ញុំចាប់ដើម copy អា slab នេះទៅជាន់ទី1មកអូខេអានេះខ្ញុំគូក្រោយអូខេជាន់ missing floor អញ្ចឹងខ្ញុំចូលមកក្រោម floor ខ្ញុំដដែលខ្ញុំ select នេះក៏ប៉ះមក slab ខ្ញុំ copy ដដែលនេះផាសយកជាន់ទី1អូខេខ្ញុំចូលមើល 3D អ្នកនរគ្នាឃើញទេវាឡើងមកហើយនេះ slab ណាអូខេអញ្ចឹងខ្ញុំចាប់ដើមយក rectangle មកគូម្ដងអញ្ចឹងខ្ញុំគូជាន់ missing អូខេអញ្ចឹងខ្ញុំយកឈរនៅលើជាន់ missing នេះមកអូខេបន្ទាប់មកខ្ញុំយក floor structure ខ្ញុំយក slab ខ្ញុំមកទឹក3ដែលខ្ញុំបានបង្កើតខ្ញុំយកនេះ rectangle មកគូអូខេអញ្ចឹងខ្ញុំអូខេនេះខ្ញុំចាប់ពីហ្នឹងមក select មកនេះចុច finish មកឃើញហើយអ្នកនរគ្នាបានហើយអញ្ចឹងស្រួលទេអ្នកនរគ្នាស្រួលអូខេអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវផ្ទះយើងដូចបានប៉ុណ្ណឹងខ្ញុំឆ្នៃខ្លះអីខ្លះអញ្ចឹងណាមើលទៅវាស្អាតតិចអូខេឥឡូវយើងបានប៉ុណ្ណឹងហើយអូខេឥឡូវវីដេអូយើងមានតែប៉ុណ្ណឹងទេហើយយើងនឹងជួបគ្នាវីដេអូក្រោយទៀតអំពីការ model យើង model ជាដើមម្ដងណាអូខេអញ្ចឹងវីដេអូក្រោយយើងជួបគ្នាយើង model ជាដើមម្ដងអូខេខ្ញុំមានតែប៉ុណ្្នឹងទេសូមតែអ្នកនរគ្នាចូលចិត្តហើយបើមានចម្ងល់អីអាចសួរបានអូខេអញ្ចឹងយើងនឹងជួបគ្នាវីដេអូក្រោយទៀតបាយបាយអរគុណច្រើន